បាទសួស្តីអ្នកគណនិយមទាំងអស់គ្នាសាជាថ្មីម្ដងទៀតមកកាន់ Channel គ្រូពូរ៉ូក៏ដូចជាវីដេអូសម្រាយរឿងទឹកដីធម្មពលវិញ្ញាណភាគទី259ដែលជាភាគបន្តរបស់យើងហើយសម្រាប់អ្នកខ្លះរកណាចង់ទស្សនានៅវីដេអូសម្រាយរឿងព្រេនិទានសៀនវូក៏អាចចូលទៅក្នុង Channel មេប៉ាដារ៉ូបានតាមពិតអត់មានអត់ដឹងថាដាក់ឈ្មោះអីទៀតនោះទេនៅសក YouTube វាដកចោលអញ្ចឹង admin គឺពិតជា sad មែនទែនហើយបើសិនជាអ្នកខ្លះរកណាមានតែឈ្មោះល្អៗ complete ជួយ comment ប្រាប់ admin ផងសាច់រឿងចាប់ដើមឡើងដោយអ្នកខ្លះហានថាងសានបាននិយាយទៅកាន់រាជនីពីពីតងថាដោយសារតែនាងមិនបានសម្លាប់មិត្តភក្តិខ្ញុំចឹងហើយនាងគឺច្បាស់ជាមានចេតនាអ្វីផ្សេងទៀតតើនាងចង់បានអ្វីទៅពីពីតងក៏បានប្រាប់ថាការទូទាយរបស់លោកត្រូវហើយពួកយើងគឺមានតែគំនុំចាស់ហើយនាងក៏មិនធ្លាប់គិតនោះដែរថាអាចនឹងកាន់កាប់នៅកោះហៃសិននេះបានហើយលើកនេះក៏គួរតែអរគុណទៅកាន់ថាងសាននិយាយឲ្យស្មោះត្រង់ទៅចុះនាងក៏មានអារម្មណ៍ដឹងគុណថាងសានតិចតិចដែរសួរទៅកាន់ថាងសានចុះបើសិនជាចូលរួមជាមួយនឹងយើងបំរើយើងទៅយ៉ាងម៉េចដែរហើយយើងក៏នឹងទុកជីវិតឲ្យក្រុមបិសាចទាំង7ស្ដាប់លើដូច្នេះសេវូបានប្រាប់ថាកុំធ្វើអញ្ចឹងអីកុំឲ្យថាងសានលះបងខ្លួនឯងដើម្បីពួកយើងអីពួកបៃក៏បានស្រែកដូចគ្នាថាពួកយើងមិនចង់ធ្វើការជាមួយនឹងមនុស្សអាក្រក់នោះទេកាលបើដូច្នេះពីពីតងក៏បានលើកនៅលក្ខខណ្ឌមួយទៀតនាងក៏នឹងទុកជីវិតឲ្យម្ចាស់សសរទឹកសមុទ្រទាំង7តែបើយើងមើលទៅកាន់កៅភ្នែករបស់ថាងសានបញ្ជាក់ឲ្យថាមិនយល់ព្រមជាហេតុធ្វើឲ្យរាជនីពីពីតងសួរថាថាងសានតើលោកគិតថាលោកនៅមានជំរឿទៀតមែនទេលោកគ្មានផ្លូវណាដើរទៀតនោះឡើយក្រៅតែពីចោះចាញ់បើមិនចឹងនោះទេយើងគឺនឹងសម្លាប់គ្រប់គ្នារួមទាំងលោកផងដែរស្ដាប់លើដូច្នេះថាងសានក៏បានក្តាប់ដៃនិយាយថាពីពីតងបើសិនជាខ្លាំងប្រយុទ្ធជាមួយខ្ញុំទៅរាជនីពីពីតងក៏តបមកវិញថាលោកកំពុងតែសាកល្បងនឹងការអំណត់របស់ខ្ញុំហើយព្រមទាំងឲ្យសញ្ញាទៅកាន់តាកពើស្ដេចកពើមាសបានញញឹមព្រមទាំងសម្លាប់នៅម្ចាស់សសរទឹកម្នាក់ហើយពីពីតងក៏បានប្រាប់ទៀតថាយើងមិនមែនជាឈិនរិនឈិននោះទេយើងមិនភ្នាល់ជាមួយលោកឡើយលឹមនោះតាកពើមាសក៏បានលេបជួបពោះបាទគ្រប់គ្នាក៏ពិតជាភ្ញាក់ផ្អើលមែនទែនចំណែកលើកនេះគឺជាកម្ាប់បានស្រ័យប្រាប់ថាឲ្យលបងសានជួយផងមុខបាយក៏បានស្រ័យថាឲ្យដោះលែងកម្ាប់សម្លាប់ខ្ញុំមុនរាជនីពីពីតងក៏នៅតែនិយាយថាខ្ញុំដឹងថាលោកមិនខ្លាចស្លាប់នោះទេថាងសានតែមនុស្សទាំងអស់ដែលលោកខ្វល់គឺនៅក្នុងដៃរបស់យើងសួរដូចដងទៀតថាតើលោកមិនខ្លាចទេមែនទេយើងក៏បានឃើញនៃសេចក្តីភ័យខ្លាចនៅក្នុងកាយភ្នែករបស់លោកលោកកំពុងតែខ្លាចហើយប្រញាប់សម្រាប់ចិត្តភ្លាមទៅស្របពេលដែលថាងសានមិននិយាយអ្វីមួយម៉ាត់ពីពីតងក៏សួរទៀតហើយថាតើព្រមចោះចាញ់ឬមួយក៏ស្លាប់ក៏លេចទៅកាន់ទឹកមុខរបស់ថាងសានពេលនេះក៏បានប្រែទៅជាញញឹមព្រមទាំងសោចផងដែរកាចមែនទែនព្រមទាំងរំលឹកថាខ្ញុំគឺត្រូវបានទេពអក្សរឆេរិនជាប្រមាញ់ជាច្រើនដងហើយខ្ញុំក៏អាចរស់រានមានជីវិតរាប់មិនអស់ផងដែរហើយខ្ញុំក៏មិនដែរចេះខ្លាចអ្វីនោះទេឲ្យតែខ្ញុំនៅរស់ខ្ញុំក៏នឹងប្រយុទ្ធដល់ទីបញ្ចប់ហើយខ្ញុំក៏នឹងឲ្យជម្រើសទៅនាងឥឡូវនេះគឺខ្ញុំនឹងមិនព្រមចោះចាញ់នោះឡើយខ្ញុំក៏នឹងប្រយុទ្ធដើម្បីជួយទៅដល់មិត្តភ័ក្តិបញ្ចេញនៅលំពែងអតិទេពសមុទ្រប្រាប់ទៅកាន់ពីពីតងថាក៏នឹងសម្លាប់នាងផងដែររួចហើយក៏បានសម្រុកចូលទៅប្រយុទ្ធគ្នារាជនីពីពីតងក៏ចាប់ផ្ដើមសួរថាថាសានលោកឈួតហើយមែនទេតើលោកមិនខ្វល់ពីសុខភាពរបស់ពួកគេទេមែនអព្រោះថាពីពីតងពិតប្រកបក៏មិនដែលធ្វើដូចជាឆានិនឈៀននោះទេហើយនាងក៏នឹងមិនសួរគាត់ថាព្រមចុះចាញ់ឬមួយក៏ស្លាប់នោះដែរក៏ដូចជានឹកឃើញទៅដល់សម្ដីរបស់ពីពីតងដែលបានប្រាប់ថាយើងគឺពិតជាសោកស្ដាយដែលមិនបានសម្លាប់ឯងនៅពេលថាងសានក៏បាននិយាយទៀតថាពីពីតងពិតប្រកបគឺស្អប់គាត់ខ្លាំងណាស់បើមិនជិះមានឱកាសនាងសម្លាប់តែម្ដងមិនចាំបាច់ចោចចាបែបនេះនោះឡើយហើយអ្វីទាំងអស់នេះវាគឺជាការសាកល្បងពីអតិទេពសមុទ្រត្រង់ទៅលើបែបនេះភ្លាមអតិទេពសមុទ្រក៏ចាប់ដើមសោចហើយហៈសមុទ្រហើយស្ដាប់លើដូច្នេះថាងសានគឺពិតជាធូរទ្រង់មែនទែននឹងគិតទៀតថាសំណាងហើយដែលវាគឺគ្រាន់តែជាការតែសាឡបងវាមិនមែនជាការពិតអតិទេពសមុទ្រគឺពិតជាបានដឹងពីចិត្តរបស់គាត់ច្បាស់ណាស់គឺដឹងថាគាត់មិនដែលខ្លាចជីវិតរបស់គាត់ត្រូវស្លាប់នោះទេគ្រាន់តែខ្លាចមនុស្សដែលគាត់បារម្ភមនុស្សដែលគាត់ស្រឡាញ់តែប៉ុណ្ណោះគាត់ក៏គិតផងដែរថាបើសិនជាពីពីតងពិតមែនតើគាត់នឹងអាចប្រយុទ្ធដល់ទីបញ្ចប់បែបនេះទេកលេសទីខាងក្រៅម្នាក់ម្នាក់ក៏បានធូរទ្រង់ហើយក៏មកបានរអ៊ូថាលបងសានពិតជាបំភ័យខ្ញុំអស់ខ្ញុំគិតថាលបងសានប្រហែលជាមិនអាចឆ្លងផុតនោះទេអូស្ការក៏រអ៊ូថាការតែសាឡបងលើកនេះគឺពិតជាគ្មានមេត្តាពេកហើយក៏ប៉ុន្តែបាយគាត់អានចិត្តដឹងក្រនៅលើអញ្ចឹងក៏មកចាប់ផ្ដើមមួម៉ៅតែម្ដងតបថាថាតើអ្នកណាខ្លាចស្លាប់ទៅអូស្ការចាំទៅមើលទៅអ្នកទាំងពីរក៏ចាប់ផ្ដើមគប់សេចក្រក់ទៅវិញទៅមកម្នាក់ម្នាក់ក៏ចាប់ផ្ដើមវិលមុខទៀតហើយដល់ឡែកងាកទៅកាន់ថាងសាននៅនេះវិញក៏ស្រាប់តែចាប់ផ្ដើមឈឺក្បាលម្នាក់ម្នាក់ចាប់ផ្ដើមបារម្ភលើកនេះគាត់គឺពិតជាឈឺចាប់ខ្លាំងមែនទែនដោយសារតែវាគឺជាការដកឆ្អឹងព្រលឹងក្បាលសេវូក៏ដឹងថាដំណាក់កាលទី5នេះគឺជា
លលីប្រាជ្ញាក៏ពិតជាឈឺចាប់ខ្លាំងណាស់ហើយភ្លាមនោះផងដែរក៏ស្រាប់តែសេវូរលីបាត់ចេញពីទីនេះចំណែកທາງសានគាត់ក៏បានបង្ហាញខ្លួននៅក្នុងទីតាំងមួយទៀតហើយបន្ទាប់ពីដើរចូលទៅក៏ស្រាប់តែបានលឺនូវសំឡេងមនុស្សកំពុងតែហូកងរំផងហើយគាត់ក៏មាននៅរបងមុខທາງសានលើកនេះក៏ចាប់ដាំឆ្ងល់ថាវាគឺជាការតែសាឡបងអីទៀតហើយស្របពេលដែលបានឃើញនៅ MC ចូលមកដល់ທາງសានក៏ឆ្ងល់ថានេះមិនមែនជាស្ដេចបុត្រីសមុទ្រទេចៃមេឆាពេលនេះក៏ចាប់ដាំនិយាយហើយថាការតែសាឡបងលើកនេះគឺជាការស្វែងរកនៅគូស្នេហ៍ທາງសានក៏ចាប់ប្រំដឹងភ្លាមថាសៀវូក៏ត្រូវបានកោះហៅមកទីនេះចៃមេឆាប្រាប់ទៀតថាលោកមានឱកាសតែម្ដងប៉ុណ្ណោះនៅក្នុងការដោះនៅរបងមុខមនុស្សដែលលោកស្រឡាញ់ពិតជូនពរឲ្យທາງសានសំណាងល្អទៀតផងທາງសានក្រាន់តែលើកក៏ដឹងហើយថាគឺជាការសាឡបងនៅអារម្មណ៍ស្នេហ៍ដោយសារតែបែបនេះអ្នកក្លាហានយើងក៏ចាប់ដាំដើរចោះដើរឡើងរកមើលព្រមទាំងមិនឃើញអ្នកណាម្នាក់ដែលមាននៅមុខមាត់រុករៀងដូចជាសៀវូនោះឡើយដោយឡែកចៃអាក្រហមនេះក៏មានវត្តមាននៅក្នុងការតែសាឡបងដែរសាហាវមែនតើហើយមានចាំតែមើលនៅក្នុងស៊ូឡែនវគ្គពីនោះទេបើសិនជាមានវត្តមានគាត់ដែរគឺពិតជាសំសរសើរទៅដល់ផលិតកររឿងនេះហើយທາງសានឃើញថាគាត់មិនអាចស្វែងរកសៀវូឃើញទាល់តែសោះតែភ្លាមនោះផងដែរក៏ស្រាប់តែបានលឺនៅមនុស្សដែលកំពុងតែរេរាំគាត់ដឹងហើយថាគឺជាសៀវូតែសៀវូលើកនេះដូចជាច្រើនពេកហើយអ្នកគ្រប់គ្នាក៏ចាប់ដាំសួរថាក្នុងចំណោមពួកយើងម្នាក់ណាគឺជាសៀវូពិតទៅທາງសានចាប់ដាំគិតក្នុងចិត្តក្លែកមួយផ្លែតម្នាក់ណាក៏មុខដូចជាសៀវូដែរតែបើសិនជាគាត់ពិនិត្យឲ្យបានយូរបន្តិចនៅក្នុងនេះគឺមានម្នាក់គ្មាននៅត្រជាទុនសាយព្រមទាំងកំពុះមិនដូចជាពួកគេមកចុះមើលឡើងທາງសានក៏មាននៅជំរើស2អ្នកតែរវាងពួកគេក៏ពិតជាធ្វើឲ្យທາງសានពិបាកសម្រេចភ្លាមនោះមាននៅអ្នកដែលលើកកែវស្រាក្រហមមកທາງសានក៏ចាប់អរំដឹងនៅក្លិនម្នាក់នៅធំក្លិនស្រាតែម្នាក់នេះធំក្លិនស្មៅអញ្ចឹងហើយគាត់ក៏បានដោះនៅរវាងមុខព្រមទាំងអញ្ជើញថាខ្ញុំអាចអញ្ជើញអ្នកនាងរមបានទេសៀវូក៏ញញឹមតបថាខ្ញុំអរំថាបងក៏នឹងឆ្លក់វង្វេងដោយសារតែស្រីស្អាតទាំងនេះតាທາງសានរមបណ្ដាក៏បានប្រាប់ទៀតថាគ្មានផ្លូវនោះទេបើទោះបីជាបងត្រូវបានចោមរមដោយនារីដែលពោពេញទៅដោយមន្តស្នេហ៍ទាំងឡាយក៏ដោយក៏ប៉ុន្តែពួកគេគឺមិនមែនជាអូននោះឡើយសៀវូពេលនេះនិយាយទៅកាន់ທາງសានថានៅខាងក្រៅមាននៅសួនច្បារដ៏ស្រស់ស្អាតហើយវិញបានជាពួកយើងមិនចាញ់ទៅលេងបន្តិចទៅដល់ឡាយក៏លេងទៅកាន់រងរងនៅខាងក្រៅសម្បីតានាងក៏មិនច្បាស់ដែរថាតើពិតជាសៀវូមែនហើយក៏គ្មានម្នាក់ណាអាចបែងចែកត្រូវនោះដែរការទៅដល់ທາງសានពេលនេះបានចាញ់មកក្រៅជាមួយនឹងសៀវូមើលតានាងក៏ពិតជាសប្បាយចិត្តមែនតើអ្នកក្លាហានរបស់យើងក៏បានសរសើរថានាងក៏ពិតជាស្រស់ស្អាតបែងចែកនៅក្រាស់សិតសក់ថាឲ្យគាត់សិតសក់ឲ្យនាងតែតែសៀវូនាងបែរជាយកក្រាស់នោះទុកព្រមទាំងប្រាប់ថាពេលវេលាជិតចប់ទៅហើយនាងក៏ពិតជាសប្បាយចិត្តខ្លាំងណាស់នៅក្នុងរាត្រីនេះប្រាប់ទៅកាន់ທາງសានថាមុនពេលចាកចេញទៅអាចថប់នាងដូចជាពីមុនបានទេបន្ទាប់ពីលឺដូច្នេះអ្នកក្លាហានយើងក៏បានញញឹមព្រមទាំងអោនទៅបបោមាត់ទាំងពីររៀបនឹងប៉ះគ្នាហើយភ្លាមៗທາງសានក៏បានឈប់និយាយថាទេមិនត្រូវនោះទេបើសិនជានាងគឺជាសៀវូពិតមែនគឺច្បាស់ជាដឹងហើយថាក្រាស់សិតសក់មួយនេះមាននូវអត្ថន័យសំខាន់ចំពោះពួកយើងហើយអ្នកក្លាហានទាំងអស់គ្នាក៏ប្រហែលជាដឹងថាវាក៏ជាអំណោយតែមួយគត់បន្សល់ពីម្ដាយរបស់សៀវូທາງសានក៏ជឿថាសៀវូរបស់គាត់គឺច្បាស់ជារងចាំគាត់នៅកន្លែងណាមួយជាក់ជាមិនខានឡើយស្របគ្នាທາງសានក៏នឹកឃើញទៅដល់ក្រាស់សិតសក់មើលចុះមើលឡើងក៏ស្រាប់តែបានឃើញក្រាស់សិតសក់នៅខាងក្រោមហើយសៀវូក៏នៅទីនេះដូចគ្នាដែរភ្លាមនោះឃើញថារាងកាយទន់ស្អាតរបស់សៀវូចាប់ផ្ដើមមាននៅពន្លឺក៏ដូចជាប្រះនៅរូបរាងមនុស្សវិញនាងនិយាយទាំងអមអៀនហៅທາງសានថាបងអ្នកក្លាហានយើងសប្បាយចិត្តខ្លាំងណាស់អបនាងសារជាថ្មីអ្នកទាំងពីរក៏បានថាបគ្នាម្ដងទៀតយ៉ាងពិតប្រាកដທາງសានថែមទាំងនិយាយទៀតថាវ៉ៃនេះស្លាញ់នាងជារៀងរហូតស្លាញ់នាងគ្មានថ្ងៃប្រែបើទោះបីជាទឹកសមុទ្ររីងស្ងួតផែនដីប្រែបែកក្រហាយក៏ស្នេហារបស់ពួកយើងនឹងមិនបែកគ្នានោះដែរប្រាប់ទៀតថាសេវូអូនគឺជាព្រលឹងរបស់បងស្របពេលដែលសេវូត្រឡប់មកវិញហើយក៏បាននិយាយព្រមគ្នាថាគឺនឹងស្លាញ់គ្នាត្រូវការគ្នាអស់មួយជីវិតហើយជាក់ស្ដែងរឿងនៅទួប្រុសស្មោះបែបនេះអត់មានគឺពិតជាជួយចាត់មើលមែនតើហើយរឿងទួប្រុសចរិតដូចជាសៀវយានចរិតដូចជារាឈិនហ្នឹងតាមពិតទៅអត់មានមើលតែបង្ខំនោះទេហើយសម្រាយក៏តាមសំណុំពររបស់អ្នកក្លាហានណាដែលគាត់ជាព្រាននារីដែរអញ្ចឹងហើយគឺជាសារដាស់តឿនលមមចូលធីមស្មោះដូចជាអត់មានតើក្នុងពេលនេះពូយើងក៏បានប្រកាសការតែសាកល្បងដំណាក់ការនេះក៏បានបញ្ចប់ហើយជាអង្គព្រលឹងលលីប្រាជ្ញារបស់ທາງសានក៏បានវិវត្តទៅកាន់កម្រិតអតិទេពការទៅដល់ខាងក្រៅមូបៃក៏ចាប់ផ្ដើមរំលឹកហើយថាបើសិនជាທາງសានពិតជាបានថាបនៅសេវូខ្លាំងៗនោះពិតមែនការសាកល្បងលើកនេះក៏ប្រហែលជាអាចប្រាជ័យជួឈីងក៏យល់ស្របដូចគ្នារងរងក៏តបថាសំណាងល្អហើយដែលលបងសានជាមួយនឹងសេវូយល់ពីចិត្តគ្នាច្បាស់ការទៅដល់ທາງសាននៅខាងក្នុងក៏ចាប់ផ្ដើមចង់ដឹងហើយថាការតែសាកល្បងបន្តគឺជាអ្វីទៅកំពុងតែគិតក៏ស្រាប់តែជាអង្គព្រលឹងដែលគឺជារបស់តាមីង
បានរបូតចេញពីសាច់របស់គាត់ទៀតហើយក៏បើដូច្នេះថាសានក៏ព្យាយាមគេចចេញពីទីនេះរួចហើយបានបង្ហាញខ្លួននៅក្នុងទីតាំងមួយបានលើនៅសំឡេងប្រាប់ទៅកាន់ថាសានថាលោកគឺត្រូវតែបោះបង់នៅការបន្តវេនជាអធិទេពសមុទ្រហើយមកទទួលយកនៅបល្ល័ង្ករបស់យើងធ្វើជាអធិទេពអសុរៈវិញទៅអ្នកខ្លះហានថាសានពេលនេះក៏ដឹងហើយថាវាគឺជាដែនអធិទេពអសុរៈតែក៏ឆ្ងល់ព្រោះថាគាត់មិនបានប្រើប្រាស់ញញូហៅធានផងហើយអ្វីបានជាគាត់អាចបង្ហាញខ្លួនមករេរាំងនៅទីនេះហើយអ្វីដែលសំខាន់ថាសានក៏បានបញ្ចប់នៅការថែសាឡបងលើកទី8ហើយទី9នេះក៏សល់តែពាក់កណ្ដាលផ្លូវទៀតតែប៉ុណ្ណោះក៏នឹងបញ្ចប់លើពីនេះទៅទៀតគាត់ក៏ដឹងមិនសូវច្បាស់នៃការដែលបន្តវេនធ្វើជាអធិទេពអសុរៈនោះទេអធិទេពអសុរៈក៏នៅតែរំលឹកថាលំពេញមុខ3របស់ថាសានក៏បានបាត់នៅបេះដូងទៅហើយបើទោះបីជាឯងនៅសល់ការសាឡបងពី3ទៀតក៏នៅតែពិបាកអញ្ចឹងយើងក៏ពិតជាស្ងប់ស្ងាយនៅអ្វីដែលឯងបានធ្វើនៅក្នុងក្រុងសាលូហើយដូច្នេះយើងក៏នឹងប្រគល់នៅដំណែងជាអធិទេពអសុរៈឲ្យឯងតែម្ដងមិនចាំបាច់តែសាឡបងឯនោះទេភ្លាមនោះដែរអធិទេពអសុរៈក៏បានលេចឡើងព្រមទាំងប្រាប់ទៅកាន់ថាសានថាបើសិនជាថាសានរើសនៅដើមមួយនេះក៏នឹងទទួលបាននៅថាមពលនៃអធិទេពអសុរៈគឺជាថាមពលដែលខ្លាំងជាងថាមពលរបស់អធិទេពសមុទ្រទៅទៀតលើហើយថាសានក៏ចាប់ដើមគិតថាអ្វីដែលគាត់ត្រូវធ្វើគឺគ្រាន់តែចាប់នៅដើមនេះតែប៉ុណ្ណោះអធិទេពអសុរៈក៏បានបញ្ជាក់ទៀតថាអាណាចក្រអធិទេពគឺពិតជាមាននៅថាមពលខ្លាំងក្លាមាននៅក្រុម3ព្រមទាំងស្ដេចអធិទេព5បន្ទាប់ពីអធិទេពដែលមាននៅឋានៈទី1និងទី2ហើយនោះគឺដល់លេខរៀងនៃអធិទេពអសុរៈហើយប្រាប់ទៅកាន់ថាសានទៀតថានៅពេលដែលឯងទទួលយកនៅដំណែងពីយើងក៏នឹងអាចទទួលយកនៅឋានៈរបស់យើងតែម្ដងគាត់ថែមទាំងបានជួយជីវិតខ្ញុំទៀតផងយ៉ាងណាក៏ដោយខ្ញុំក៏មិនអាចក្បត់គាត់ដោយសារតែគេឈ្មោះនិងកិត្តិយសប៉ុណ្ណេះដែរក៏ដូចជារំលឹកអំពីទំនាក់ទំនងគាត់ជាមួយនឹងសមុទ្រអធិទេពអសុរៈក៏នៅតែព្យាយាមនិយាយថាបើសិនជាឯងជ្រើសរើសជាអ្នកបន្តវេនរបស់យើងគឺច្បាស់ជាខ្លាំងជាងនេះឯងគឺច្បាស់ជាអាចបញ្ចប់នៅសង្គ្រាមរវាងអាណាចក្រទាំងពីរអធិទេពសមុទ្រគឺច្បាស់ជាយល់មិនខានតែសរុបគ្នានោះផងដែរថាសានក៏នៅតែនិយាយថាមិនអាចនោះទេអធិទេពដែលមិនធ្លាប់ឆ្លងកាត់នៃការតែសាឡបងគឺច្បាស់ជាមិនយល់ពីអត្ថន័យពិតប្រាកដនៃការឈឺចាប់នោះឡើយស្រែកយ៉ាងខ្លាំងទៀតថារឹតតែមិនអាចទទួលទូនាទីធ្វើជាអ្នកការពារនៅសភាវៈទាំងឡាយបានចាត់របស់ថាសានជំនះបែបនេះហើយអធិទេពអសុរៈក៏មានតែនិយាយថាអញ្ចឹងបន្តការតែសាឡបងរបស់ឯងទៀតទៅការបើដូច្នេះថាសានក៏អាចយល់ថាការតែសាឡបងលើកនេះគឺពាក់ព័ន្ធជាមួយនឹងចំណងដែលអធិទេពសុរៈគឺបានដាស់នៅចំណងក្នុងចិត្តរបស់គាត់វាគឺពិតជាខ្លាំងខ្លាមែនទែនស្ទើរតែអាចរំខាននៅការតែសាឡបងរបស់គាត់ទៅហើយជាលទ្ធផលពូក៏បានប្រកាសថាការតែសាឡបងដំណាក់កាលទី6បញ្ចប់ដោយជោគជ័យឆ្អឹងព្រលឹងដៃខាងឆ្វេងស្វាយៈថៃឋានក៏ត្រូវបានវិវត្តទៅកាន់កម្រិតអធិទេពឃើញលទ្ធផលបែបនេះអធិទេពសមុទ្រក៏ចាប់ផ្ដើមញញឹមហើយស្របគ្នានោះផងដែរយើងក៏បានឃើញនៅចំហាយុទ្ធសិលដ៏ក្រហមឆ្អិនឆៅហើយក៏ជាវត្តមាននៃការយាងមកដល់នៃអធិទេពអសុរៈដែរសម្លៀកបំពាក់ក៏ដូចជាសម្រស់នៃអធិទេពអសុរៈគឺពិតជាសង្ហាមិនចាញ់អធិទេពសមុទ្រប៉ុន្មាននោះឡើយអធិទេពសមុទ្រក៏បាននិយាយថាខ្ញុំក៏បានឲ្យលោកចូលរួមការតែសាឡបងមួយនេះហើយឥឡូវលោកគឺអាចបោះបង់បានហើយអធិទេពអសុរៈក៏នៅតែនិយាយថាបើសិនជាថាងសានទប់ចិត្តរបស់ខ្លួនឯងមិនបាននោះទេគឺច្បាស់ជាធ្លាក់ចូលទៅក្នុងដែនអសុរៈព្រមទាំងរលីខ្លាចទៅជាផេះមិនខានអធិទេពសមុទ្រក៏បានសរសើរថាលោកគឺពិតជាកាយតែសំណាងល្អថាងសានគឺមាននៅទឹកចិត្តបរិសុទ្ធតែអធិទេពអសុរៈក៏នៅតែនិយាយទៀតថាមានតែភ្លើងនោះទេដែលអាចបញ្ជាក់ថាតើមាននោះសុទ្ធឬមិនសុទ្ធរួចក៏បានចាក់ចែងផុតពីទីនេះចំណែកឯថាងសានរបស់យើងក៏ចូលមកដល់ការតែសាឡបងចុងក្រោយនៃអារម្មណ៍ទាំង7ហើយអធិទេពសមុទ្រក៏បានសរសើរថាថាងសានគឺពិតជាធ្វើបានល្អហើយលើកនេះក៏នឹងធ្វើការសាឡបងទៅលើឆ្អឹងព្រលឹងជើងទាំង8សួរទៅកាន់ថាងសានថាចង់សាឡបងម្ដងទៀតទេលើហើយថាងសានក៏បានសួរថាតើជាការពិតមែនឬអត់អធិទេពសមុទ្រក៏នៅតែបញ្ជាក់ថាវាគឺជាការពិតតែថាងសានក៏នៅតែនិយាយថាអ្វីដែលឆ្លងកាត់ដោយងាយស្រួលគាត់មានអារម្មណ៍ថាមិនល្អទៅដូចសោះប្រាប់ទៅកាន់អធិទេពសមុទ្រឲ្យគាត់លះបង់នៅតម្លៃដែលគាត់ត្រូវបង់នៅក្នុងការតែសាឡបងលើកនេះទៅអធិទេពសមុទ្រក៏សរសើរថាថាងសានក៏ពិតជាមិនធ្វើឲ្យគាត់អស់សង្ឃឹមមែនហើយអាចរួចរស់មានជីវិតបានលើកនេះក៏អាស្រ័យទៅលើថាងសានខ្លួនឯងក៏ដូចនេះសាច់រឿងក៏ស្រាប់តែស្លេះត្រឹមនេះអញ្ចឹងបើសិនជាអ្នកគុណនិយមចង់ដឹងថាសាច់រឿងបន្តនឹងទៅជាយ៉ាងណានោះកុំភ្លេចតាមដានទស្សនាជាមួយនឹង admin ហើយជាចុងក្រោយអរគុណដែលតែងតែគាំទ្រអធិស្ឋានសម្រាប់កំហុសខុសឆ្គងចំពោះ admin ផ្ទាល់ក៏នឹងធ្វើត្រឡប់មកជួបនៅអ្នកក្លាហានទាំងអស់គ្នាក្នុងការសម្រាយរឿងជាបន្តបន្តទៀតដរាបណាភ្នំមិនផ្លាស់ប្ដូរទឹកនៅតែហូរអ្នកក្លាហានពួកយើងគង់តែបានជួបគ្នាវិញនៅក្នុងពិភពគុណ bye bye